ប្រភេទព្រះពុទ្ធសាសនាផ្សេងៗគ្នាដែរឬទេព្រះពុទ្ធសាសនាមានច្រើនប្រភេទខុសៗគ្នាពីព្រោះការសង្កត់ធ្ងន់ខ្លះបត់ទៅរកពីប្រទេសមួយទៅប្រទេសមួយដោយសារទំនៀមទម្លាប់និងវប្បធម៌អ្វីដែលមិនខុសគ្នាគឺខ្លឹមសារនៃការបង្រៀនធម៌ឬសេចក្តីពិតតើសាសនាផ្សេងទៀតមិនត្រឹមត្រូវព្រះពុទ្ធសាសនាក៏ជាប្រព័ន្ធជំនឿមួយដែលអាចអត់ឱនដល់ជំនឿឬសាសនាដទៃទៀតទាំងអស់ព្រះពុទ្ធសាសនាយល់ស្របនឹងការបង្រៀនខាងសីលធម៌របស់សាសនាដទៃទៀតប៉ុន្តែព្រះពុទ្ធសាសនាមានគោលបំណងយូរអង្វែងថែមទៀតនៅក្នុងអត្ថិភាពរបស់យើងតាមរយៈប្រាជ្ញានិងការយល់ដឹងពិតព្រះពុទ្ធសាសនាពិតប្រាកដអត់ឱននិងមិនយកចិត្តទុកដាក់ចំពោះស្លាកដូចជាគ្រីស្ទានមូស្លីមហិណ្ឌូឬពុទ្ធសាសនានោះហើយជាមូលហេតុដែលមិនធ្លាប់មានសង្គ្រាមណាមួយកើតឡើងក្នុងព្រះនាមព្រះពុទ្ធសាសនាហេតុដូច្នេះហើយបានជាពុទ្ធសាសនិកជនមិនផ្សព្វផ្សាយហើយព្យាយាមប្រែចិត្តជឿមានតែការពន្យល់ប្រសិនបើមានការស្វែងរកតើព្រះពុទ្ធសាសនាមានវិជាសាស្ត្រដែរឬទេវិជាសាស្ត្រស្រកគឺជាចំណេះដឹងដែលអាចត្រូវបានបង្កើតទៅជាប្រព័ន្ធមួយដែលពឹងផ្អែកលើការមើលនិងការសាកល្បងការពិតនិងបញ្ជាក់ពីច្បាប់ធម្មជាតិទូទៅស្នូលនៃព្រះពុទ្ធសាសនាសមនឹងនិយមន័យនេះពីព្រោះអរិយធម៌ទាំង4សូមមើលខាងក្រោមអាចត្រូវបានសាកល្បងនិងបង្ហាញឲ្យឃើញដោយនរណាម្នាក់តាមពិតព្រះពុទ្ធគាត់បានស្នើសុំឲ្យអ្នកកាន់តាមគាត់សាកល្បងការបង្រៀនជាជាងទទួលយកពីរបស់គាត់ថាជាការពិតព្រះពុទ្ធសាសនាពឹងផ្អែកលើការយល់ដឹងច្រើនជាងជំនឿតើខ្ញុំខ្លាចជាពុទ្ធសាសនាយ៉ាងដូចមកទេចោការបង្រៀនព្រះពុទ្ធសាសនាអាចត្រូវបានយល់និងសាកល្បងដោយនរណាម្នាក់ព្រះពុទ្ធសាសនាបង្រៀនថាដំណោះស្រាយចំពោះបញ្ហារបស់យើងគឺនៅក្នុងខ្លួនយើងមិនមែននៅខាងក្រៅទេព្រះសម្មាសម្ពុទ្ធបានស្នើដល់អ្នកកាន់តាមព្រះអង្គទាំងអស់មិនឲ្យយកព្រះបន្ទូលរបស់ព្រះអង្គធ្វើជាការពិតនោះទេតែផ្ទុយទៅវិញដើម្បីសាកល្បងការបង្រៀនដោយខ្លួនឯងតាមវិធីនេះមនុស្សម្នាក់សម្រេចចិត្តដោយខ្លួនឯងហើយទទួលខុសត្រូវចំពោះសកម្មភាពនិងការយល់ដឹងផ្ទាល់ខ្លួនប្រការនេះធ្វើឲ្យព្រះពុទ្ធសាសនាមិនសូវជាកញ្ចក់ថេរនៃជំនឿដែលត្រូវបានទទួលយកទាំងស្រុងហើយគឺច្រើននៃការបង្រៀនដែលមនុស្សម្នាក់រៀននិងប្រើប្រាស់តាមវិធីផ្ទាល់ខ្លួនតើព្រះពុទ្ធបានបង្រៀនអ្វីខ្លះព្រះពុទ្ធបានបង្រៀនរឿងរ៉ាវជាច្រើនប៉ុន្តែគោលគំនិតគ្រឹះក្នុងព្រះពុទ្ធសាសនាអាចសង្ខេបបានដោយសច្ចធម៌ទាំង4និងមីគីអរូបិយោយើងនឹងនិយាយអំពីរឿងនេះនិងជាច្រើនទៀតនៅក្នុងវគ្គទីសខ្នាតតូចនេះតោះចាប់ហោតាមក